យើងបានប្រាប់ហើយថាកូនខ្មែរចំនួនក្រោយខ្ញុំតូនតាអ្នកឯងកំពុងសង្គ្រាមអស់ហើយ400ឆ្នាំគឺពុតជាមិនឆ្នះគេទេអញ្ចឹងខ្ញុំសូមយកឆ្អឹងរបស់ខ្ញុំកោជាភ្នំដើម្បីចាទៅជាអសរនេះនេះគឺកាត់ទាំងពីឆ្អឹងខ្មែរទាំងអស់គឺឆ្អឹងខ្មែរកោជាភ្នំហើយនឹងទឹកភ្នែកញើសរបស់លោកអ៊ំលោកអ៊ំដែលអាយុពី50ឆ្នាំឡើងទៅគឺអ្នកទាំងអស់គ្នាបានបូជាជីវិតដើម្បីពួកខ្ញុំបើគ្មានអ្នកទាំងអស់គ្នាលះបង់តស៊ូជំនះគុកសរបែបយ៉ាងទេគ្មានអាសរបែបនេះឲ្យពួកខ្ញុំទេនេះមើលហាក់កលៃថានេះព្រះអង្គសៃអនុលោកដឹកមន្ទីរមេតារាការកពូលលោកហៅលំអងឧបនាយករដ្ឋមន្ត្រីលោកហ៊ុនសែនបច្ចុប្បន្នជាប្រធានព្រឹទ្ធសភាកាលណាមុនគឺនាយករដ្ឋមន្ត្រីលោកអៀមូលីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកអឹមជុណឹមមេក្រសួងសាធារណសុខលោកខៀវសំហនមេផ្នែករហមព្រះអង្គរដ្ឋមេគុនសំពេចលោកសុនសែនឬក៏សុនសុងគឺមេដឹកនាំកងទ័ពរបស់លោកហ៊ុនសែនលោកសើមសានចៅទួតលោកការសើមគួយតែជាប្រធានចលនារណសិរ្សជាតិរបស់ពលរដ្ឋខ្មែរលោកសើមសានលោកសុនសែនមេតបខ្មែររហមលោកទាវាញ់ឧបនាយករដ្ឋអតីតរដ្ឋប្រៃក្រសួងការពារជាតិមាន4ភាគីគុនសំពេច1ភាគីខ្មែររហម2ភាគីលោកការសើមសាន3ភាគីលោកហ៊ុនសែនសាធារណរដ្ឋ4អញ្ចឹងទាំង4នេះរួមគ្នាក្រុមវត្តខ្មែរ400ឆ្នាំទូកាលដែលលោកលន់ណោផ្ដួលព្រះអង្គតែនោះក៏រោទៅមានមិនឃើញណែខ្មែរនិយាយខ្មែរមិនត្រូវគ្នាពេលដែលព្រៃម៉ាគីឈ្នះព្រៃម៉ាគីពលពតក៏មិនត្រូវគ្នាជាមួយលន់ណោដែរឃើញទេខ្មែរនិងខ្មែរនិយាយគ្នាត្រូវទេពេលលោកហ៊ុនសែនផ្ដួលរំលំលោកបាក់លោកប៉ែនសវណ្ណកាន់ទីលោកហ៊ុនសែនផ្ដួលរំលំពលពតដួលខ្មែរនិងខ្មែរនិយាយគ្នាត្រូវទេអស់រយៈពេល400ឆ្នាំយើងរោគគន្លឹះដើម្បីទៅគ្នាអត់មាននេះនេះគឺជាលើកទី1ប្រវត្តិសាស្ត្រខ្មែរ400ឆ្នាំដែលខ្មែរមិនអាចទៅគ្នាទីប្រវត្តិរោគកន្លែងទៅគ្នាគឺដូច្នេះមួយដែលប្រងអានមួយដែលប្រងអានពេលដែលមួយរៀននេះគឺសារចាំងដូនតារបស់កូនហើយគាត់ស្បដើម្បីយើង400ឆ្នាំគាត់កូនឆ្អឹងជាភ្នំខ្មែរកម្ពុជាក្រោមលឺតោថាយួនមកជាវាខ្មែរហើយខ្មែរកម្ពុជាក្រោមលើកគ្នាមកជួយដំណោះខ្មែរគឺដែលមានកងចែងពីកម្ពុជាពីឆ្នាំ1967រហូតដល់75គឺខ្មែរកម្ពុជាក្រមគឺជួនកូនជួនកាយមករំដោះខ្មែរកដាលតែខ្មែរកដាលមួយចំនួនធំអត់ដឹងថាខ្មែរក្រមតែអ្នកខ្លះមានកូនតាមមកគាត់ពុតក៏ទៅជួនកូនមកដែរខ្ញុំបានតែជួបម្ដាយនៅឯកម្ពុជាក្រមគាត់ថាកូនគាត់មកស្ដាប់នៅខ្មែរកដាលហើយគាត់មានកូនតាមមកគាត់ពុតតែដើម្បីរំដោះខ្មែរកដាលគាត់ទុកចិត្តឲ្យតាមមកគាត់នឹងមកហើយនឹងម្នាក់ទៀតនៅពោធិ៍សាត់គាត់ថាមកពួយគាត់អស់ហើយនៅតែគាត់ម្នាក់ទេគឺឡើងមកខ្វែងរ៉ាដើម្បីធ្វើសង្គ្រាមប្រឆាំងនឹងវៀតកុងហើយគាត់លាក់ខ្លួនបានព្រោះគាត់ដូរឈ្មោះឥឡូវនេះអត់មានណាគេស្គាល់គាត់ថាជាណាផងនៅពូសាក់នៅបាកាននៅពេលដែលពួកយើងដើររកមួយទៅដឹងថាខ្មែរក្រមលះបង់ជីវិតដើម្បីខ្វែងរ៉ានេះគ្រប់ចំនួន789យួនបញ្ជូនខ្មែរក្រមមកថាវាយជាមួយខ្វែងក្រមខ្វែងក្រមឡើងមកវាយទៀតថាវាយខ្វែងក្រមហើយបញ្ចុះបញ្ចូលថាខ្វែងក្រមថាមកវាយមកខ្វែងក្រមនឹងគឺជាអ្នកសម្រាប់ខ្មែរចិនខ្មែរក្រមលឺតោតែខ្មែរក្រហមសម្រាប់ខ្មែរជួយចូលមកទៀតព្រោះខ្មែរក្រហមជារបស់ចិនថាចិនកំពុងសម្លាប់ខ្មែរចិនខ្មែរក្រមលឺតោតែចឹងមកហើយទូកទឹកទូកដីឡើងមកជួយខ្មែរក្រដាដូច្នេះឆ្អឹងនេះមិនមែនតែចង់ខ្មែរក្រដាទេឆ្អឹងខ្មែរក្រមក៏គោពេញតែខ្មែរដែរដើម្បីអសរនេះមួយអសរនេះក៏មិនមែនសុខសុខកើតដែរនេះមួយមើលណានៅក្នុងពំព័រនេះមានប្រទេសឥណ្ឌូនេស៊ី
មានប្រទេសបារាំងមិញខ្មែរក៏បានអានឈ្មោះខ្មែរហើយមានប្រទេសអូស្ត្រាលីចោះហត្ថលេខាមានប្រទេសប្រ៊ុយណេដែរម្ដងប្រ៊ុយណេមានប្រទេសណាទៀតគឺកាណាដាកាណាដាក៏ចោះហត្ថលេខាដែរចិននេះចិនអាមេរិកឥណ្ឌាសុទ្ធតែមហាអំណាចចិនអាមេរិកឥណ្ឌានេះគឺជាមហាអំណាចប៉ារ៉ាម៉ាណូគាត់ទៅបបៃប៉ារ៉ាម៉ាណូកាលឥណ្ឌាប្រលត់បានណាប្រវែងជិត100ម៉ែត្រគាត់តែប្រវែងគ្រាប់ចាំតែបានពីពួកមហាអំណាចនោះគឺសូឥណ្ឌាតែកំប្រើខាច់ឥណ្ឌាណាពួកឥណ្ឌាវាបង្កែអារឿងផលិតគ្រាប់ប៉ារ៉ាម៉ាណូបលៃលោកនោះវាខ្លាំងណាស់ឃើញមានសំឡំមិនធ្វើអីគេទេតែបើចាញ់គឺចាញ់ហើយអាមេរិកចង់តែត្រូវធ្វើ50ម៉ែត្រទេឥណ្ឌា100ម៉ែត្រចាំប្រទេសយើងមួយតែត្រូវពីរគ្រាប់ម៉ាំងអង្គុយចាំសាក់អង្គុយថោសាក់ថោដេកសាក់ដេកតែប៉ាម៉ាឡូនោះគឺបំផ្លាញអុកស៊ីហ្សែនកោរបស់ដើមឈើក៏អត់រួចដែរអត់អុកស៊ីហ្សែនរួចដែរហើយនោះចាំអត់រួចដែរខាងណាស់ប៉ុណ្ណឹងក៏ទៀតជប៉ុននេះជប៉ុនមិនអាចអំណាចជប៉ុនក៏មកដែរមានប្រទេសឡាវនេះឡាវមានម៉ាឡេស៊ីហ្វីលីពីនចក្រភពអង់គ្លេសនៅឡងជើងចក្រភពអង់គ្លេសនេះមានប្រទេស4គឺប្រទេសអង់គ្លេស1ស្កុតឡែន2វែល3ហើយនៅឡងជើង4ប្រទេស4បងចូលគ្នាហៅថាចក្រភពអង់គ្លេសអញ្ចឹងចូលហាត់លេខថាមិនមែនតំណាងម្នាក់ឯងតំណាង4ប្រទេសទាំងមហាអំណាចអង់គ្លេសអូនៅណាទៀតគឺសង្ហបុរីប្រទេសសង្ហបុរីប្រទេសថៃប្រទេសសៀមមានសហភាពសូវៀតតំណាងជិត20ប្រទេសនេះសហភាពសូវៀតសម្ព័ន្ធរដ្ឋកាលនោះមិនដឹងស៊ីឥឡូវទេវាបែកមុនកាលមួយវាបែកប្រទេសវៀតណាមនេះវៀតណាមចុះអត់លេខារ៉ៃណាទៀតព្រោះអស់តែកូនក្មួយមានតំណាងបានបរៀនវាឲ្យដឹងប្រទេសយូហ្គោស្លាវីតំណាងប្រទេសមិនចុះបាក់សម្ព័ន្ធ120ប្រទេស120ប្រទេសហើយនឹងអគ្គលេខាធិការអង្គការសហជាតិ192ប្រទេសតំណាង192ប្រទេសតែគួយកាន់កពើនេះមើលទៅដូចជាស្រាលណាស់ចង់លើកទូលចង់ស្វាញចង់អោទៅណាក៏ស្រាលដែរក៏ប៉ុន្តែអាមេរិកមុននឹងចុះហត្ថលេខាមួយចឹងអាមេរិកត្រូវប្រើអ្នកខ្មែរអាមេរិកមកទួលផលិតអសរ11ព្រោះអាមេរិកតែចុះហត្ថលេខាហើយអាមេរិកថាអាមេរិកមិនដែរចុះហត្ថលេខាលើឯកសារមួយណាដែរព្រោះអាមេរិកថាចុះចឹងឈ្មោះអាមេរិកបើចឹងមុននឹងចុះហត្ថលេខាឯកសារនេះចឹងក៏ត្រូវអ្នកខ្មែរចឹងមកដែរហើយចាំរុស្ស៊ីជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដងពួកគេមួយមួយមុនចុះហត្ថលេខាគឺពួកគេត្រូវតែបោះឲ្យអ្នកខ្មែរគេមកទួលប្រដិតអសរនេះមួយនេះមួយឥឡូវអ្នកទាំងអស់គ្នារៀនអសរអ្នកប្រាជ្ញគឺអសរអ្នកប្រាជ្ញមកផែនដីយកមកចម្រាញ់ទៅជាអសរនោះអាមេរិកថាបើចង់ឲ្យអញដកចេញពីខ្មែរចឹងអញដកចឹងថាចុះបើឯងចង់ឲ្យដកនេះពីខ្មែរឯងចឹងអត់អញ្ចឹងមួយមួយហាក់គ្នាទៅវិញទៅមកយួនក៏ចឹងទៀមក៏ចឹងកងតបយួន7989ណាក5ណាគឺយួនជាអ្នករៀបចំទាំងស្រុងតាំងពីវឹកហាត់តាំងពីជំនួយយោធាជំនួយទឹកសាយោធាជំនាញការយួនគិញយួនគឺកាត់ពេញតែខ្វែនៅកងតែច្បាំងដល់ពងដែនទៀមហ៎ពី7989នោះគឺកងតបយួនពេញពងដែនទៀមទៀមថាបើចង់ឲ្យទៀមធុបដល់ជំនួយដល់ផ្នែកក្រហមយួនដល់ចេះតែយួនថាបើចង់ឲ្យយួនដល់ទេវកម្មជាទៀមឯងធុបដល់ជំនួយឲ្យផ្នែកក្រហមសៀមខ្យយួនយួនខ្យសៀមធ្វើឲ្យតាណាមួយខ្លួនបាទសៀមថាឲ្យយួនដកចេញយួនថាឲ្យសៀមទប់ដល់ជួយតាណាគេដូចខ្លួន
ខ្ញុំម៉ែរួចខ្លួនឯកសារនេះជាឯកសារមិនមែនជារឿងកាយដំទេឆ្អឹងគុណធម៌ឆ្អឹងដូនតាយើងពិតជាថ្លៃមែននៅពេលអាមេរិកបារាំងអង់គ្លេសចិនសូវៀតជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាឡង់មហាអំណាចទាំងនោះហាក់គ្នារៀងខ្លួនគឺឆ្អឹងគុណធម៌របស់យើងដូចជាឆ្អឹងប្រពន្ធចិនឬសតថាមានពេញមួយក៏គេចង់យកដាក់នៅសិទ្ធចាក់មួយនេះចាក់ដីរបស់គេដែរមួយមួយចង់បានចង់បានឯកសារនេះដោយសារតែពួកមហាអំណាចហាក់គ្នាចេញពួកឲ្យផ្លែមានឱកាសដកដងហើយអញ្ចឹងអសនីមួយនីមួយមុននឹងពួកគេចុះហត្ថលេខាគឺពួកគេហើយតែបញ្ជូនអ្នកផ្លាជាមកទាំងអ្នកផ្លាទៅនីមួយនីមួយហើយយើងក៏គូកាអានអសអ្នកផ្លាតែអសនេះគឺការចេញពីចង់គុណធម៌វាចង់គុណធម៌មនុស្សស្លាប់ហើយប៉ុន្តែនៅតែបំរើប្រយោជន៍ដល់បច្ចុប្បន្នបាទទីអ្នកស្លាប់ហើយស្គាល់បានដែរណាអ្នកស្លាប់អស់ហើយណាដូចភាសាខ្មែរអញ្ចឹងអ្នកបកកម្មណាតោះអស់ហើយណាគាត់លេបានប្រើមែនទេយើងប្រើអស់ហើយតោះបកកម្មមកនេះហើយអាចឆ្អឹងគុណធម៌ដូច្នេះទុំតាំងចិត្តរៀនទាំងអស់គ្នាពីព្រោះវាជាភាសាអ្នកប្រាជ្ញហើយបើកូនរបស់យើងបញ្ចុកអាហារដែលជាអាហារដែលមានជីវជាតិហើយនឹងកូនយើងឲ្យទៅបញ្ចុកអាហារលបែងថ្ងៃមិនឲ្យបរិញ្ញាបត្រចឹងទេឲ្យទៅលេងលបែងវិញឲ្យទៅផឹកស្រាវិញឲ្យទៅជេរគ្នាវិញបងលំមួយមួយណាដែលបងចង់ឲ្យកូនបងទៅចង់ឲ្យចង់ឲ្យមកហូបអាហារដែលមានជីវជាតិរួមមែនអត់ដូចគេបានតែកូនមកចាំកូនលោកអពុកវាមិនងល់ល្អញ៉ាំកូនពេលព្រោះពេលដែលកូនពួកអាហារនេះទៅកូនទៅអង្គុយនិយាយថ្ងៃណាមួយទៅទូតអាមេរិកកូនមកប៉ុណ្ណឹងទៅទូតអាមេរិកទៅនិយាយជាមួយអគ្គរដ្ឋទូតអាមេរិកបានបើទៅនិយាយទៅបងអាមេរិកជួយខ្មែរផងអាមេរិកថាអូមនុស្សក៏គោកនឹងជួយអាណាខ្លះតែអាមេរិកអើយអនុវត្តទឹកគុំវាបារីផងព្រោះអាមេរិកឯងចង់ហាត់ប្រលេខខ្លាំងក្នុងឯកសារនឹងចាំអាមេរិកចោលមកអាមេរិកនេះអាយយើងទៅសុំបងអាមេរិកជួយហើយរបៀបថាអាមេរិកឯងចង់ហាត់ប្រលេខខ្លាំងដែរកាលបានឯងអនុវត្តនិយាយក្នុងនាមជាកូនក្មេងម្នាក់តែកូនក្មេងអាមេរិកថាមកអរួយទេពួកយើងសាករបងហើយមុននឹងមកនិយាយអ្នកខ្លះក៏អត់ទេអសទេបងសានទៅអត់ទេអសទេអត់ទេអសអសប៉ុន្តែចេះកាត់ទៅនិយាយជាមួយចៅក្រុមណានិយាយជាមួយចៅក្រុមនិយាយបានណានិយាយមួយចៅក្រុមឥឡូវបងហ៊ីងបងហ៊ីងប្រៃបងខ្វែអត់ជាអសសុំឯឈ្មោះមួយឯងក៏អត់ទេស្រីដែរអត់ទេស្រីឈ្មោះណាចៅក្រុមទៅអស់មុខលោកឯងជាប់ប្រត់អំពីអង្គកម្មបំផៃព្រៃឈើហើយគាត់ជំនឿអត់ទេអសនិយាយពីគាត់ថាពេលនោះគាត់ពីរផងគាត់ឆៃផងគាត់ថាងាត់ផងងាត់ខាងខាងនេះគាត់ងាត់ខាងនេះក្នុងចិត្តណាដល់ទៅពេលហើយគាត់ចេះនឹកគេគាត់ចេះនឹកនេះគាត់នឹកតុកចែកប៉ូលីនេះពួកខ្ញុំមកយកទៅគាត់ចាប់បានអាតុកចែកប៉ូលីនោះគាត់នឹកឃើញប៉ុងគាត់សួរចៅក្រុមសួរចាំភ័យញោមគាត់ហ្នឹងណាអាហួរបើជឿភ័យណាចាប់ក្រុមតើដើមឈើដែលខ្ញុំកាត់ឈ្មោះដើមឈើឯខ្លះតើក្រុមចាប់ដើមបើកគំពីដើមឈើអីវត់ឃើញតើដើមឈើអីកាត់គាត់សួរបណ្ដឹងហើយចាប់ដើមឈើមួយដើមមួយដើមចង់វាដួលទៅខាងណាខ្លះគឺទៅចេះតែខ្លួនប៉ោមួយចៅក្រុមដែលកាត់ក្រៃឲ្យគាត់ជាប់គុក5ឆ្នាំហាឆ្លើយសំណួររបស់ជនជាប់កោតបាទទៀតប្រើសម្ដីអ្នកប្រាជ្ញគឺប្រើទៅចឹងចឹងសំបីតែចៅក្រុមក៏ចារួចដែរ
ាប់បានណាអ្វីខ្ញុំចង់បញ្ជាក់ថាពេលដែលប្រើពាក្យច្បាស់ទៅខុសពីប្រើពាក្យរៀងប្រើពាក្យរៀងដើរសុំលុយគេតាមភូមិតែបើប្រើពាក្យច្បាស់អត់ដើរសុំលុយគេទេណាទៅខេនៅអាមេរិកហ្នឹងថាអត់ខ្ចីទេអាមេរិកអ្នកឯងថាសងខ្មែរនេះមានការដែលអ្នកឯងសរសេរថាអាមេរិកកាំងនឹងសងខ្មែរជាអតិបរមាមកស្ដាននឹងកសាងប្រទេសកម្ពុជាឡើងវិញជាអតិបរមាខ្ញុំអត់មានតែទៅលុយអ្នកឯងទេអ្នកឯងសន្យាសងលុយខ្ញុំឥឡូវឲ្យណានោះអាមេរិកសងការសងអីចាចិនអីចាជប៉ុនអ្នកទាំងអស់គ្នាចង់ឲ្យគេថាតសងខ្មែរទាំងអស់ដូចនេះខ្ញុំមិនត្រូវការដល់សុំលុយអ្នកឯងចាយទេអ្នកឯងរមោដល់ពេលសងលុយខ្ញុំហើយអានេះគេទៅទេនេះ13ចំណុចក្បួនណែបន្សាប្រទេសហកលេខា5សន្យាសងយើងតែដល់ដល់ទីនៅអត់ដល់ទីនេះដល់តែជ័យជ័យយូយូយើងហត់តែពីស្រុកយើងទៅនៅខេត្តតេធ្វើកម្មករគេក្ររហេមរាមចាញ់ពីប្រទេសយើងទៅធ្វើពលករនៅស្រុកគេឃើញគេវាយគេធ្វើបាត់ពីដេញមកស្រុកយើងវិញអានោះអាសូរជំនឿឯងនៅពេលដែលយើងមានមាសតែចាយម្ដងនេះអានេះមានទៅសុំមានម្ដងហើយខ្ញុំឲ្យគេសរសេរថាទៅសងខ្មែរជាអតិបរមាជារៀងរហូតមិនទៅសុំតាមឆ្នាំនោះទេឲ្យតែខ្មែរខ្វះសុំគេគេឲ្យគេសរសេរអញ្ចឹងហើយតើធ្វើអត់បើវាជាឆ្អឹងគុណធម៌របស់ដូនតាយើងគាត់យកឆ្អឹងមកគោយកនំដើម្បីយើងហេតុអ្វីយើងមិនយកឆ្អឹងរបស់គាត់យកមកគោរពពេលថាគោរពចាំគាត់គឺឲ្យធ្វើឲ្យអាសនេះខ្លាយទៅជាសំឡេងចង់ធ្វើអាសនេះទៅជាសំឡេងបានសងគុណដូនតាហើយសងគុណអូនសងគុណពូហើយពូកតញ្ញូគឺត្រូវនឹកគុណគាត់នេះតែនឹកគុណខំប្រឹងរៀនស្មើនឹងយកគុណដូនតាមកទេរាល់ថ្ងៃបើគ្មានអូនទេពួកខ្ញុំគ្មានជីវិតទេបើគ្មានពូអូនធ្វើការងារការនេះទេអត់មានកាយមួយអត់មានគេគួរមានបារីទេអូនខាងកាមេរ៉ាអាយុប៉ុណ្នេះប្រហែលជាកងតបដែរហើយមើលទៅដល់13 14 15ឯងឥឡូវចង់30ហើយឯង30 30ហើយគោតាមមួយចាំពីតែមេតបបានហើយនេះប៉ុន្តែមិនគាត់ឡើងមេតបឯងព្រោះនៅក្នុងមេតបឋាននោះឋានប្រជុំនេះឯនោះអត់បានរស់ទេជំនាន់អ៊ំ100នាក់ចូលតបអស់80នាក់ហើយប្រហែលឬក៏ជំនាន់អ៊ំណា100នាក់បែបចង់ទាំងអស់ហើយពេញកម្លោះពេញពេញពេញកម្លាំងបាទសម្បិតអសរសាលាហ្នឹងក៏ចាប់ទៅធ្វើទៀតអូទាំងសាលាទៀតអញ្ចឹងមកនេះថា100ប្រហែលជា90នាក់អញ្ចឹងមកហើយបាត់ទៀត100ចង់100សម្បិតលោកក៏ស្ដាក់ឲ្យមកធ្វើទៀតដែរលោកមិនអត់ពូទេលោកនឹងនិយាយដល់មិនទេមិនដែរអូខេបារាំងបាទគ្មានចាំគុណតម្លៃទេពួកយើងទៅបោះលោកក៏គេតាមចាប់ទៀតដែរបាទបែរខាងខាងមកនៅនេះវាខ្លាំងអស្ចារ្យអញ្ចឹងណាចង់និយាយចង់គុណធម៌របស់អ្នកទាំងអស់គ្នាបើកាលណាមនុស្សចាស់ទាំងអស់នោះមិនបានបរិច្ចាគនៅជនជាតិជីវិតខ្លួនឯងទេអត់កើតឯកសារទេដូច្នេះខ្ញុំតាំងចិត្តរៀនមានរា27 28 29ត្រឹកនេះបកស្រាយឲ្យចេញព្រោះវាដោះស្រាយបញ្ហាជីវិតខ្មែរបច្ចុប្បន្នអញ្ចឹងសូមឲ្យបងប្អូនជជែកគ្នាជាក្រុមរកឲ្យឃើញថាតើមានរា27 28 29កន្លែងណាតែដោះស្រាយបញ្ហាជីវិតខ្មែរបច្ចុប្បន្នបានហើយបើរកមិនឃើញបើកាលចំនួនសួរខ្ញុំខ្ញុំចាំថាចឹងមានពេលកន្លះម៉ោងទៅជែកគ្នារកចម្លើយឲ្យឃើញថាកន្លែងណាមានតាម27 27 23ហ្នឹងគឺមានកន្លែងដោះស្រាយបើរកមិនឃើញបើកាលចំនួនសួរខ្ញុំតាមឲ្យខ្ញុំ